មេណោមយិទ្ធិវិជ្ជាប្រព្រឹត្តទៅដោយអធិញ្ញាជាវ័ន2ហើយដូចម្ដេចបានជាមិនចាក់ចូលក្នុងអធិញ្ញា6ទី2អាសវៈខយៈវិជ្ជាប្រព្រឹត្តទៅជាមួយមេតិចិត្តហើយដូចម្ដេចបានជាចាក់ចូលក្នុងអធិញ្ញា6ទី3វថានគិមនីវិបស្សនាឬសង្ខារតេខាញាណនឹងអនុលោមញាណមានអ្វីជាអារម្មណ៍ណាអាសវៈខយៈវិជ្ជាមិនមែនខយៈទេទេណាអត់មានស្អីទេអាសវៈខយៈខយៈប្រកបអស់ក្នុងសំណួរទី1មេណោនិយតិវិជ្ជាប្រព្រឹត្តទៅដោយអធិញ្ញាជាវ័ន2ណាត្រូវហើយហេតុដែលបានជាមិនចាក់ចូលនៅក្នុងអធិញ្ញា6គឺណាអាចសង្គ្រោះចូលនៅក្នុងអធិវិធិវិជ្ជាប៉ុន្តែកាលណាបើរອບឈ្មោះអធិញ្ញា6មិនមានឈ្មោះមេណោនិយតិផងទេណាពីព្រោះអីពីព្រោះមេណោនិយតិហ្នឹងបានរត់បញ្ចូលនៅក្នុងអធិវិធិវិជាទៅហើយណានៅក្នុងអធិញ្ញា6នេះទី1គឺអធិវិធិវិជាទី2គឺបរិចិត្តវិជាទី3គឺបពពេនិវេសានុសតិវិជាទី4គឺទិដ្ឋចក្ខុវិជាទី5គឺទេពសោតវិជាទី6អាសវៈខយៈវិជាអានឹងអភិញ្ញា6ណាទៀតណាដែលព្រះអរហន្តដែលបានសម្រេចនៅអភិញ្ញា6ដែលយើងបានស្ដាប់ឮនោះតែលឺរឿយណាណានឹងគឺអភិញ្ញា6នឹងហើយប៉ុន្តែបើនិយាយពីអង្គធម៌របស់អភិញ្ញា6វិញអង្គធម៌នៃអធិញ្ញា6ណាបើអធិញ្ញា6នឹងឯងជារបស់ប្រតិណាស្រប់ហ្នឹងបើបញ្ជាក់ទៅលើប្រតិណាស្រប់គឺព្រះអរហន្តណាអង្គធម៌គឺបានដល់អធិញ្ញាកិរិយាជីវ័នណាណាកិរិយាអធិញ្ញាជីវ័នដែលបានឆ្លើយសំណួរគុណចាស់មុននោះអាហ្នឹងមួយដួងនឹងដែលបញ្ញាប្រព្រឹត្តទៅក្នុងចិត្តមួយដួងនឹងនោះណាចឹងណាអង្គធម៌គឺបញ្ញាហើយបញ្ញាប្រព្រឹត្តទៅក្នុងអភិញ្ញាកិរិយាមួយនឹងណាណាអភិញ្ញាដែលប្រព្រឹត្តទៅក្នុងកិរិយាមួយនឹងគឺបានដើរតួជាអធិវិធិវិជាមួយដែលទួជាបរិចិត្តវិជាមួយដែលទួជាបពេនិវាសានុសតិវិជាមួយដែលទួជាទិដ្ឋចក្ខុវិជាមួយដែលទួជាទិដ្ឋសោតវិជាមួយដែលទួជាអភិញ្ញា5ហើយអភិញ្ញា5ហ្នឹងជាលោកិយៈអភិញ្ញា5ហ្នឹងមាននៅក្នុងបុគ្គលណាក៏ដោយក៏ជាលោកិយៈដែរមិនបានជាលោកិយៈមកពីអង្គធัวហ្នឹងជាលោកិយៈណាអង្គធម៌គឺអីអង្គធម៌គឺអភិញ្ញាកិរិយាជាលោកិយៈចិត្តអញ្ចឹងបញ្ញានឹងក៏លោកិយៈដែរណាហ្នឹងហើយឯចំណែកបញ្ញាក្នុងអរហត្តមគ្គ
បញ្ញាក្នុងអរហត្តមគ្គនឹងឯងអង្គគឺអាសវៈកយៈវិជាហើយអាសវៈកយៈវិជានេះក៏ជាអភិញ្ញាមួយនៅក្នុងអភិញ្ញា6នឹងអភិញ្ញា6ណាស្ដាប់កុំឲ្យច្រឡំគ្នារវាងអភិញ្ញា6និងអភិញ្ញាជីវ័នទីដួងនោះណាចឹងកុំឲ្យច្រឡំគ្នាហ្នឹងគឺអាសវៈកយៈវិជ្ជាអង្គួរមិនមែនអភិញ្ញាកុសលជីវ័នអង្គួរមិនមែនអភិញ្ញាកិរិយាជីវ័ននោះទេណាអង្គួរមិនមែនជាអភិញ្ញាជីវ័នទីដួងទេអង្គធ្វើគឺបញ្ញាក្នុងអរហត្តមគ្គប៉ុន្តែអាសវៈកយៈវិជានេះក៏ឈ្មោះថាជាទូអភិញ្ញានៅក្នុងក្រុមអភិញ្ញា6ដែរមកពីអីពីព្រោះគ្មានអ្វីដឹងឲ្យក្រៃលែងជាងបញ្ញានៅក្នុងអរហត្តមគ្គនេះទេទៅឈ្មោះថាអភិញ្ញាណាព្រោះដឹងទុក្ខព្រោះដឹងហេតុដែលនាំឲ្យកើតទុក្ខព្រោះដឹងនិរោធដែលជាទីរំលត់ទុក្ខព្រោះដឹកអ្នកដែលប្រព្រឹត្តទៅដើម្បីបានដល់នៅទីរំលត់ទុក្ខនេះគឺជាការដឹកដល់ក្រៃលែងមិនមែនត្រឹមតែដឹកសច្ចៈដូចជាបញ្ញាក្នុងសោតាបត្តមគ្គបញ្ញាក្នុងសកតាគមិមគ្គបញ្ញាក្នុងអរហត្តមគ្គទេបញ្ញាក្នុងមគ្គ3ខាងក្រោមហ្នឹងឈ្មោះថាវិជ្ជូបមាធម្មនីធួរហ្នឹងគ្រាន់តែឧបមាដូចផ្លេកបន្ទោទេប៉ុន្តែអាសវៈកយវិជានេះបញ្ញាហ្នឹងដឹកក្នុងទុក្ខដឹកក្នុងហេតុដែលនាំឲ្យកើតទុក្ខដឹងក្នុងទីរំលត់ទុកហើយនឹងដឹងមគ្គបរិបទាប្រព្រឹត្តទៅដើម្បីទីរំលត់ទុកហ្នឹងគឺដឹងហើយធ្វើអាសវៈឲ្យអស់ដូច្នេះគឺជាការដឹងដល់ក្រៃលែងនាំចាប់ទុកថាជាកំពូលនៃអភិញ្ញាទាំងអស់ព្រោះថាធ្វើអាសវៈឲ្យអស់មិនមានសល់ហ្នឹងមានឈ្មោះថាអភិញ្ញាដែរប៉ុន្តែកុំឲ្យច្រឡំថាអង្គធัวគឺអភិញ្ញាជីវ័នទីដួងនោះណាមិនមែនទេអង្គធัวគឺបញ្ញានៅក្នុងអរហត្តមគ្គប៉ុន្តែមានឈ្មោះថាអភិញ្ញានៅក្នុងអភិញ្ញា6ពីព្រោះអីពីព្រោះជាការដឹងនៅសច្ចៈធัวជាការដឹងដល់ក្រៃលែងប្រហារនៅកិលេសមិនមានសល់អញ្ចឹងទេណាហើយចំណែកអភិញ្ញាជីវ័នទីដួងនោះក៏ជាការដឹងដល់ក្រៃលែងដែរតែឈ្មោះថាជាអភិញ្ញាជីវ័នណាំវាមិនមែនគ្រាន់តែជាបញ្ញាមច្ឈានស្ងប់រងាប់ធម្មតានោះទេណាំមិនមែនគ្រាន់តែស្ងប់រងាប់នេះវរណៈធัวឲ្យស្ងប់រងាប់វិតកវិចារៈតៃតិសោមនោះនោះទេគឺវាប្រព្រឹត្តទៅដោយការដឹងដល់ក្រៃលែងដូចជាអិទ្ធិវិធិដូចជាទិដ្ឋិចខចិត្តសោតឬបពេនិវេសានុសតិឬក៏បរិចិត្តវិជានឹងប៉ុន្តែពិតមែនតែដឹងដល់ក្រៃលែងប៉ុណ្ណឹងក៏ដោយមិនមែនធ្វើអាសវៈឲ្យអស់ទៅទេណាំឯចំណែកបញ្ញាក្នុងអរហត្តមគ្គនេះពិតមែនតែអង្គធัวហ្នឹងមិនមែនជាទូអភិញ្ញាជីវ័នទីដួងណាមួយទេអង្គធัวគឺបញ្ញាក្នុងអរហត្តមគ្គប៉ុន្តែឈ្មោះថាអភិញ្ញាគឺដឹងនៅក្នុងសច្ចៈធัวហើយធ្វើអាសវៈឲ្យអស់មិនមានសល់ឈ្មោះថាជាកំពូលនៃអភិញ្ញា6ក្នុងអភិញ្ញា6ហ្នឹងអាសវៈកយវិជាជាកំពូលណាទេណាំណែហើយសំណួរដែលសួរថាមេនោនិយិទ្ធិវិជាប្រព្រឹត្តទៅដោយអភិញ្ញាជីវ័ន2ហើយដូចម្ដេចក៏មិនចាប់ចូលនៅក្នុងអភិញ្ញា6ប៉ុន្តែដូច្នេះវាមានតកតងនៅក្នុងអិទ្ធិវិធិវិជាអិទ្ធិវិធិវិជានេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុង
ដូចជាសម្ញ្ញផលសូត្រណាអំបត្តសូត្រណាមានដូចជា3ដូចជា8អីហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងនៅក្នុងណានៅក្នុងអភិញ្ញាដែលព្រះសម្មាសម្ពុទ្ធសម្ដែងអំពីអភិញ្ញាដែលជាលោកិយៈអភិញ្ញាដែលលោកិយៈហ្នឹងវាមាន5ណាណាដូចតែបានពីប្រាប់មកហើយហើយនៅក្នុងហ្នឹងគឺព្រះអង្គទ្រង់សម្ដែងអំពីអធិវិធិវិជាអធិវិធិវិជាហ្នឹងបើចែកទៅវាមាន10ណាដែលព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងអធិវិធិវិជាហ្នឹងអឺណាខ្ញុំក៏បានបាត់ចាំសម្រាយច្បាស់លាស់ដើម្បីប្រកាន់គុណម្ចាស់នៅក្នុងអធិវិធិវិជាហ្នឹងមាន10ហ្នឹងណាទី1គឺថាធ្វើមនុស្សម្នាក់ឲ្យទៅជាច្រើនអ្នកណានៅក្នុងអធិវិធិវិជាហ្នឹងណាទេណាណាហើយទី2នោះធ្វើមនុស្សច្រើនអ្នកឲ្យមកជាម្នាក់វិញណាហ្នឹងណាហើយទី3ធ្វើរបស់កំបាំងឲ្យទៅជារបស់វាលអាចមើលឃើញបានដោយភ្នែកធម្មតាហើយទី4នោះធ្វើរបស់ដែលអាចមើលឃើញបានឲ្យទៅជាកំបាំងហើយក្នុងរិទ្ធទី5នោះអាចដើរទម្លុះជញ្ជាំងអាចទម្លុះកំផែងភ្នំអត់មានទិសទាក់ដូចដើរក្នុងទីវាលអញ្ចឹងហើយទី6នោះមុជទៅក្នុងដីងើបចេញពីដីមកដូចមុជងើបក្នុងទឹកអញ្ចឹងហើយទី7នោះអាចដើរលើទឹកបានដូចជាដើរលើដីហើយទី8នោះអាចទៅលើអាកាសបានដូចជាបក្សីហើយទី9នោះមានរិទ្ធមានអានុភាពច្រើនណាស់អាចចាប់អង្អែលព្រះអាទិត្យទៅចាំបានដោយដៃហើយទី10នោះគឺមានអំណាចមានអំណាចតាមបលីថាកាយេនៈវសវត្តនៈអធិណារិទ្ធនោះគឺមានអំណាចញ៉ាំងកាយឲ្យប្រព្រឹត្តទៅណាមានអំណាចញ៉ាំងកាយឲ្យប្រព្រឹត្តទៅអាចប្រព្រឹត្តទៅដល់ទីឆ្ងាយដល់ព្រំលោកដល់អីបានណាអាចដើម្បីទៅព្រំលោកនឹងដើម្បីឲ្យគេឃើញកាយនឹងហោះទៅឬក៏មិនឲ្យគេឃើញកាយនឹងក៏បាននឹងគឺអាចដើម្បីធ្វើផ្លូវឆ្ងាយឲ្យមកជាចិត្តញ៉ាំងកាយនឹងឲ្យប្រព្រឹត្តទៅឬក៏ធ្វើផ្លូវចិត្តឲ្យទៅជាឆ្ងាយអានេះវាមាន10ដែលព្រះអង្គព្រមសម្ដែងនោះនឹងមានរៀបរាប់នៅក្នុងសម្ញ្ញផលសូត្រណាដែលព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីផលនៃសមណបដិបត្តិនោះនឹងមាន10ហ្នឹងឈ្មោះថាអធិវិធិណារិទ្ធទាំងអស់នេះគឺសុទ្ធតែសម្រាប់ទៅដោយការអធិដ្ឋានទាំងណាសុទ្ធតែសម្រាប់ទៅដោយការអធិដ្ឋានមានសម្ដែងនៅក្នុងវិសុទ្ធិមគ្គណាគម្ពីរវិសុទ្ធិមគ្គមានសម្ដែងអំពីរិទ្ធ10យ៉ាងណារិទ្ធ10យ៉ាងហើយយើងរៀបរាប់អំពីរិទ្ធ10យ៉ាងហ្នឹងសិនដើម្បីឲ្យឃើញថារិទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាអធិវិធិវិជាហ្នឹងតើជារិទ្ធប្រភេទណានៅក្នុងរិទ្ធ10យ៉ាងហ្នឹងទី1គឺរិទ្ធហ្នឹងសម្រាប់ដោយការអធិដ្ឋានណាបាលីហៅថាអធិដ្ឋានាអធិណា
ទី2នោះរិទ្ធរិទ្ធនឹងគឺអាចដើម្បីនឹងមានការអធិដ្ឋានដែរធ្វើខ្លួនឯងនឹងឲ្យទៅជាមនុស្សផ្សេងទៅជាសត្វផ្សេងឬក៏ទៅជាព្រៃទៅជាភ្នំទៅជាដើមឈើណាបំបិតបំបាំងភាពពិតនៃរូបកាយខ្លួនឯងនឹងឲ្យទៅជាមនុស្សផ្សេងសត្វផ្សេងឬក៏ទៅជាអ្វីអ្វីបានទាំងអស់ដែលហៅថាវិកបនីអិទ្ធិវិកបនីអិទ្ធិផ្លាស់ប្ដូរកាយខ្លួនឯងណាណាផ្លាស់ប្ដូរណាផ្លាស់ប្ដូរយើងហៅពាក្យសាមញ្ញថាប្រែកលានោះណាអានឹងបលីហៅថាវិកបនីអិទ្ធិហើយទី3នោះរិទ្ធមនោម័យណារិទ្ធមនោមីនោះដែលយើងហៅថាមនោនិយិទ្ធិនោះនឹងក្នុងបលីហៅថាមេនោនិយិទ្ធិនឹងរិទ្ធមនោមីនឹងហើយទី4អាចារ្យខ្ញុំកណ្ដាលខ្ញុំបាទជាប្រាប់ត្រួសត្រួសតាមដែលបានចាំពីរិទ្ធ10ហ្នឹងមកដើម្បីបញ្ជាក់ឲ្យឃើញថាមនោនិយិទ្ធិនេះมันមានឈ្មោះនៅក្នុងអភិញ្ញា6ណាណាហើយរិទ្ធទី4នោះដែលហៅថាញាណណាវិបផារាអិទ្ធិគឺរិទ្ធនឹងសម្រាប់ដោយការសាយអំពីញាណណាហើយទី5សមាធិវិបផារាអិទ្ធិរិទ្ធនឹងគឺសម្រាប់អំពីការសាយពីសមាធិអតី6ហៅថាអរិយរិទ្ធរិទ្ធរបស់ព្រះអរិយៈទី7កម្មវិបាកជាអិទ្ធិរិទ្ធដែលកើតអំពីវិបាករបស់កម្មនឹងហើយទី8នោះបញ្ញវតោអិទ្ធិរិទ្ធនឹងគឺបានកើតមកអំពីបុណ្យហើយបានទី9វិជាមយេអធិរិទ្ធដែលសម្រាប់ដោយវិជាទី9រិទ្ធដែលសម្រាប់ដោយវិជានេះគឺវិជានឹងអាចសម្លាប់មនុស្សបានណាមានសម្ដែងនៅក្នុងបយោគរបស់បានាដែលបាទណាណាហើយទី10នោះតថសមាបយោគៈបច្ចយាណាអិច្ឆណដ្ឋេនៈអតិរិទ្ធនឹងគឺមានការសម្រាប់ដោយការប្រកបការប្រកបដោយប្រពៃការប្រកបដោយប្រពៃនៅការប្រកបណាណាគឺថាការប្រកបនោះជាបច្ច័យដែលនាំឲ្យបានសម្រាប់នៅផលនឹងទៅតាមវិជ្ជាដែលមានការសិក្សានៅក្នុងព្រហ្មញ្ញសាសនាដោយវិជាសិល្បៈផ្សេងផ្សេងអាចប្រព្រឹត្តទៅដើម្បីសម្លាប់មនុស្សបានវិជាទីរិទ្ធទីខាងក្រោមណាទៀតណាក្នុងរិទ្ធទាំង10ហ្នឹងរិទ្ធទី9រិទ្ធទី10នេះអាចប្រព្រឹត្តទៅជាប្រយោគនៃបាណារិបាតណាប្រយោគរបស់បាណារិបាតមាន6សាហតកប្រយោគសម្លាប់ដោយដៃខ្លួនឯងអនត្តកប្រយោគសម្លាប់ដោយប្រើអ្នកដទៃនេះសក្តិយប្រយោគសម្លាប់ដោយការគប់បោះប្រវែងចោលនៅគ្រឿងចរិតប្រាវុធហើយទី4ថាវរៈប្រយោគគឺសម្លាប់ដោយគ្រឿងមន្តតំជាជំរងជ
ជាអន្លង់ជាអ្វីអ្វីដែលដាក់សង្កត់បកកៃដើម្បីឲ្យសត្វស្លាប់ហើយទី5បានចូលនៅក្នុងវិជានេះវិជានិយប្រយោគហើយនឹងទី6អធិប្រយោគរិទ្ធទី10នេះណាហើយរិទ្ធនេះនិយាយទៀតចំពោះអដ្ឋិដ្ឋានាអធិរិទ្ធដែលសម្រាប់ដល់ចាំងអដ្ឋិដ្ឋាននោះនឹងគឺដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងបាលីនៃអធិណាអធិវិធិវិជាដែលជាវិជាមួយនៅក្នុងអភិញ្ញា6នោះជាលោកយៈទេណាមិនមែនលោកត្រៈទេព្រោះលោកត្រៈមានតែអាសវៈខយៈវិជាមួយនឹងទេណាដូច្នេះអដ្ឋិដ្ឋានាអធិនេះរិទ្ធដែលសម្រាប់ដោយអដ្ឋិដ្ឋាននេះអានឹងចូលនៅក្នុងអធិវិធិវិជានឹងហើយណាគឺមានការធ្វើមនុស្សម្នាក់ឲ្យទៅជាច្រើនអ្នកនឹងអធិដ្ឋានខ្លួនឯងម្នាក់ឲ្យទៅជាច្រើនអ្នកបានណាដូចជាព្រះចូលបញ្ចកឯងចឹងអានឹងលោកអាស្រ័យរិទ្ធនឹងហើយដែលនិមិត្តខ្លួនលោកមួយអង្គនឹងឲ្យទៅជាខ្លួនលោកដល់ទៅ1000អង្គនោះនឹងគឺបានចូលនៅឈានដែលជាបាតរបស់អធិញ្ញាបើដែលជាព្រះអរហន្តគឺឈាននឹងជាបញ្ញមឈានកិរិយានឹងហើយហើយចេញពីឈាននឹងមកក៏នឹកដើម្បីនឹងធ្វើខ្លួនលោកនឹងឲ្យទៅជា100នាក់ឬក៏1000នាក់រួចទៅបានអធិដ្ឋានទៅអធិដ្ឋានដោយញាណណាទេអធិដ្ឋានដោយញាណនឹងគឺអធិដ្ឋានដោយញាណជាអភិញ្ញានឹងគឺមនោទ្វារីបច្ចនៈដែលកើតឡើងនៅក្នុងអភិញ្ញាវិធ័យនឹងបរកម្មឧបចារៈអនុឡោមកោតរភូកោតរភូនឹងជន់នៅកាមវិចារកោតបានកើតអភិញ្ញាជីវ័ត1អភិញ្ញាជីវ័ត1នឹងមានបញ្ញានឹងជាទូអភិញ្ញានឹងមានបញ្ញានៅក្នុងជីវ័ត1នឹងដែលជាបញ្ញមឈានណាណាបញ្ញមឈានកិរិយានឹងមានបញ្ញានឹងមួយហើយបញ្ញានឹងឯងឈ្មោះថាញាណហើយអធិដ្ឋានដោយញាណនឹងក៏មានការអធិដ្ឋានទៅរូប100ឬ1000ហ្នឹងក៏សម្រេចឡើងហ្នឹងបានស្ដីថារិទ្ធហ្នឹងដែលនិមិត្តជា100អង្គឬ1000អង្គហ្នឹងសម្រេចទៅដោយណាទឹកសម្រេចទៅដោយការអធិដ្ឋានប្រកបទៅដោយញាណគឺអភិញ្ញាហ្នឹងហ្នឹងហើយអាចដើម្បីធ្វើមនុស្សច្រើនហ្នឹងឲ្យមកជាម្នាក់វិញក៏បានដែរតាមការអធិដ្ឋានហ្នឹងព្រោះចិនតាមិនចិនតាលោកអធិដ្ឋានច្រើនអង្គអីចឹងទៅដើម្បីនិមន្តដែរចិនត្រង់អីចឹងទៅបានច្រើនអង្គតែខ្លួនលោកទាំងអង្គហ្នឹងប៉ុន្តែលោកអធិដ្ឋានឲ្យបាន100អង្គអីចឹងទៅប៉ុន្តែលោកគិតថាបើមានមនុស្សមកឃើញលោកច្រើនអង្គហើយលោកច្រើនអង្គរូបរូបដូចតែគ្នាអញ្ចឹងវាមិនអាចប្រព្រឹត្តទៅបានទេមុខមាត់តែជើងអីដូចតែគ្នាអញ្ចឹងអញ្ចឹងមានតែលោកម្ចាស់ហ្នឹងលោកចេះរិទ្ធអញ្ចឹងលោកមិនចង់ឲ្យគេដឹងលោកក៏ធ្វើលោកច្រើនអង្គហ្នឹងពិខុសច្រើនអង្គហ្នឹងឲ្យមកជាមីអង្គទៅវិញឬក៏ទឹកទៅតាមកំណត់ពេលវេលាមិនបានជាអធិដ្ឋានអីទេដល់កំណត់ពេលវេលាក៏មកជាមីអង្គវិញប៉ុន្តែបើមិនចង់ដល់កំណត់ពេលវេលាទេគឺលោកអធិដ្ឋានឲ្យមកជាមួយអង្គវិញអាហ្នឹងគឺធ្វើច្រើនអង្គឲ្យមកជាមួយអង្គហើយ
យ៉ាងទៀតដូចជាថាធ្វើរបស់ដែលកំបាំងឲ្យទៅជាអាចឃើញបានណាចឹងនឹងនឹងក៏ចូលនៅក្នុងការអធិដ្ឋានដែរដូចជាប្រមុខទៅលៀនដែលនិមន្តទៅកាន់ទេវលោកដើម្បីសួរព្រះតាមានពភាថាព្រះអង្គទ្រង់ស្ដាច់ជាងចុះមកនៅត្រង់ទីកន្លែងណានោះនៅពេលដែលព្រះអង្គទ្រង់សម្ដែងព្រះអភិធម្មនៅឋានតាវតឹងណាចឹងនឹងពុទ្ធបរិស័ទនឹងនិមន្តឲ្យព្រះមុខទៅលៀននឹងឯងទៅក្រាបទូលសួរតំណែងព្រះតាមានពភាព្រះមុខទៅលៀនមុជដីទៅហើយទៅដល់ឋានតាវតឹងត្រាប់ហើយអង្គមព្រះអង្គនោះប្រមុខកលៀននឹងបានអធិដ្ឋានឲ្យមហាជនឃើញលោកចិននិមន្តទៅចិននិមន្តមកណាណាព្រះរមៀនុជាត្រាស់សួរព្រះណាមកកលៀនថាតើធម្មសេនាបតីសេរីបុត្រឥឡូវលោកគង់នៅណាព្រះណាមកកលៀនទទួលថានៅនគរសង្ឃស័កព្រះអង្គក៏ត្រាស់ថាដូច្នេះថ្ងៃស្អែកនេះតថាគតនឹងចុះទៅកម្មត្រង់នគរសង្ឃស័កនោះហើយនៅពេលព្រះអង្គទ្រង់ស្ដេចយាងមកនោះព្រមតដោយទេវតាព្រះអិន្ទ្រព្រំហ្នឹងក៏ព្រះអង្គសម្ដែងនៅរិទ្ធអធិដ្ឋានឲ្យមហាជនបានឃើញព្រះអង្គព្រមទាំងទេវតាចុះមកដែរហ្នឹងគឺជាអធិវិជិវិជានឹងឯងដែលធ្វើរបស់កំបាំងឲ្យមកជារបស់ដែលឃើញបានដោយភ្នែកធម្មតារបស់ពុទ្ធបរិស័ទនោះហ្នឹងហើយធ្វើរបស់ដែលអាចឃើញបានដោយភ្នែកធម្មតាគឺជារបស់កំបាំងហ្នឹងអានឹងក៏នៅក្នុងអធិវិជិវិជានឹងវិជាដែលសម្រាប់តែការអធិដ្ឋាននៅក្នុងរិទ្ធទី1ក្នុងរិទ្ធទាំង10ហ្នឹងណាណារិទ្ធទី1ក្នុងរិទ្ធទាំង10នេះគឺវាមានការចែកទៅជា10ហ្នឹងហើយដែលឈ្មោះថាអធិដ្ឋានាអធិនេះវាចែកទៅជា10ហ្នឹងដល់ការអធិដ្ឋានហ្នឹងណាដល់ការអធិដ្ឋានហ្នឹងវាទៅជា10ហ្នឹងដែលឈ្មោះថាអធិវិជិវិជានឹងដូចបានសម្ដែងហើយដូចជាថាធ្វើមនុស្សអ្នកឲ្យទៅច្រើនធ្វើមនុស្សច្រើនឲ្យមកជាម្នាក់ធ្វើរបស់ដែលកំបាំងឲ្យទៅជារបស់វាអាចឃើញបានធ្វើទី4នោះអាចធ្វើជារបស់ដែលអាចឃើញបានឲ្យទៅជាកំបាំងដូចព្រះអង្គទ្រង់បំបាំងយសកលបុត្រអីដែលមិនឲ្យបីតាឃើញឬក៏បំបាំងព្រះមហាកបិនដែលមិនឲ្យព្រះនាងអនោជានិងបរិវារទៅឃើញនោះនឹងគឺជារិទ្ធនេះជារិទ្ធដែលព្រះអង្គទ្រង់បំបាំងនៅរបស់ដែលអាចឃើញបានដើម្បីអីដើម្បីដោះស្រាយបញ្ហាទឹកចិត្តដូចជានាងអនោជានិងបរិវារអីថាជ្រះថ្លានឹងពុទ្ធពធព្រះសង្ឃប៉ុន្តែទៅដល់ហ្នឹងក៏ក្រាបថ្វាយបង្គំព្រះអង្គសួររើស្វាមីហើយស្វាមីហ្នឹងបានបួសឧបសម្បទាជាអេហិរិខអីអស់ទៅហើយចឹងព្រះអង្គទ្រង់ជ្រាបថាបើទុកឲ្យអ្នកទាំងអស់ហ្នឹងនៅឃើញវាមានភាពរំជួលចិត្តខ្លាំងណាស់ព្រោះស្លាប់ទៅឃើញក្រងសម្លៀកបំពាក់ជាបរិយាជាជាអាមាតឥឡូវមកក្រងនៅសម្ពតកាសាវៈអត់មានសក់ពុកបាត់ពុកចំការអញ្ចឹងវារំជួលចិត្តតែកាលណារំជួលចិត្តស្ដាប់ពូអត់បានទេអញ្ចឹងព្រះអង្គក៏រំបានមិនឲ្យឃើញព្រះមហាកបិននិងភិក្ខុទាំងឡាយផ្សេងទៀតនោះកាប់ទាំងឡាយផ្សេងទៀត1000អង្គណាដែលបានឧបសម្បទាហ្នឹងហើយដល់ទទួលសួរព្រះអង្គរស់ស្វាមីព្រះអង្គទ្រង់ត្រាស់ថាពួកនាងហ្នឹងសុខចិត្តដើម្បីស្វែងរកស្វាមីឬក៏សុខចិត្តស្វែងរកខ្លួនឯងវិញនាងក៏ឆ្លើយថាខ្ញុំព្រះអង្គរកខ្លួនឯងវិញព្រះអង្គក៏សម្ដែងធ្វើឲ្យរកខ្លួនឯងរកមិនឃើញហ្នឹងក៏បានសម្រេចសោតតាអស់ទៅរួចបានព្រះអង្គបានរំសាយរិទ្ធឲ្យបានឃើញប៉ុណ្ណឹងក៏ជាព្រះអរិយបុគ្គលហើយក៏បានសុំ
ឧបសម្បទាជាភិក្ខុនីព្រះអង្គក៏បញ្ជូនឲ្យទៅឧបសម្បទាក្នុងសំណាក់ភិក្ខុនីទៅនឹងគឺមានរិទ្ធដើម្បីជួយដល់ស្រោចស្រង់ដល់សត្វលោកកណ្ដាលយ៉ាងណាណាណាហើយមានរិទ្ធផ្សេងផ្សេងទៀតដូចជាដើរទម្លាយជញ្ជាំងកំផែងភ្នំអីហ្នឹងហើយរិទ្ធដែលព្រឹកទៅដើម្បីមុជក្នុងដីងើក្នុងដីដូចជាមុជទឹកងើពីទឹកអីអញ្ចឹងហើយរិទ្ធដែលព្រឹកទៅដើម្បីដើរលើទឹកដូចជាដើរលើដីរិទ្ធដែលព្រឹកទៅទៅតាមអាកាសដូចជាបាក់សៃហ្នឹងឬក៏ដូចជាអង្គុយលើផែនដីអញ្ចឹងអង្គុយក្នុងអាកាសនោះអាចស្ទៀតព្រះអាទិត្យទៅចាំងអីបានដោយអំណាចនៃរិទ្ធហ្នឹងហើយទី10នេះអតិវិធិវិជាទី10នេះគឺថាញ៉ាំងអំណាចកាយនឹងឲ្យប្រព្រឹត្តទៅណាកាយយេណៈវិសវតនៈអតិញ៉ាំងអំណាចកាយឲ្យប្រព្រឹត្តទៅណាញ៉ាំងអំណាចកាយឲ្យប្រព្រឹត្តទៅនេះមានសម្ដែងហោហែរហូតដល់មានចូលមេណោមយិទ្ធិនៅក្នុងនឹងផងដែរក៏ប៉ុន្តែមេណោមយិទ្ធិនេះមានសម្ដែងនៅក្នុងវិសុទ្ធិមគ្គនោះគឺសម្ដែងថាគឺជាកំពូលនៃរិទ្ធបរិហារនៅក្នុងរឿងដែលញ៉ាំងអំណាចកាយឲ្យប្រព្រឹត្តទៅនេះហ្នឹងដូច្នេះគឺថាមេណោមយិទ្ធិនេះគឺរាប់បញ្ចូលនៅក្នុងអតិវិធិវិជានឹងឯងកាលណាបើនិយាយអំពីអភិញ្ញា6អត់មានឈ្មោះមេណោមយិទ្ធិទេមានឈ្មោះតែអតិវិធិវិជាណាក៏ប៉ុន្តែមេណោមយិទ្ធិនៅក្នុងអតិវិធិវិជាទី10នេះដែលឈ្មោះថាកាយេណវិសវតនៈអតិនឹងរិទ្ធដែលញ៉ាំងអំណាចកាយឲ្យប្រព្រឹត្តទៅនឹងមានមេណោមយិទ្ធិប៉ុន្តែមនោមយិទ្ធិនេះគឺជាកំពូលនៃវិជ្ជាណាជាកំពូលនៃបរិហារក្រៃលែងនៅក្នុងការញ៉ាំងអំណាចកាយឲ្យប្រព្រឹត្តទៅអញ្ចឹងបានជានៅក្នុងវិជ្ជា8ព្រះអង្គទ្រង់ចែកមនោមយិទ្ធិអំពីអតិវិធិវិជ្ជានេះឲ្យមកជាវិជ្ជាមួយផ្សេងទៀតឈ្មោះថាមនោមយិទ្ធិវិជ្ជាព្រោះជាវិជ្ជានឹងជាកំពូលណាអានឹងចំពោះរិទ្ធទី1នោះហើយរិទ្ធទី2ឈ្មោះថាវិកបនីអធិគឺរិទ្ធនឹងអាចដើម្បីប្រែកលាណាប្រែកលាគឺអធិដ្ឋានខ្លួនឯងនឹងឲ្យទៅជាភ្នំទៅជាដើមឈើទៅជាថ្មទៅជាដីទៅជាទឹកឬទៅជាសត្វអ្នកគ្រុឌវៃវៃបានទាំងអស់នឹងយើងឆ្លាប់លើរឿងរ៉ាវហោហែហើយហើយរិទ្ធទី3នោះគឺមេណោមយេអធិណាដែលយើងហៅថាមេណោមយធិនឹងឯងមនោមយិទ្ធិនេះបើនិយាយនៅក្នុងអភិញ្ញា6គឺរាប់នៅក្នុងគូអតិវិធិវិជាណាមនោមយិទ្ធិហ្នឹងយ៉ាងម៉េចគឺរិទ្ធហ្នឹងសម្រេចដោយចិត្តរិទ្ធសម្រេចដោយចិត្តហ្នឹងគឺមានការចូលឈាមដែលជាបាតរបស់អភិញ្ញាអញ្ចឹងដែរហើយដល់ពេលចេញអំពីឈាមហ្នឹងមកណាក៏មានការគិតនៅក្នុងកាយនេះហើយក៏អធិដ្ឋានឲ្យកាយនឹងប្រហោងអធិដ្ឋានឲ្យកាយនឹងប្រហោងហើយគិតដល់រូបដតីមួយទៀតរូបដតីហ្នឹងក៏បានកើតពីក្នុងកាយហ្នឹងហើយក៏បានអធិដ្ឋានរូបដតីហ្នឹងនឹងឲ្យដករូបនឹងចេញអំពីកាយហ្នឹងដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាដូចជាដកបណ្ដូលស្មៅយ៉ាប្លងឬក៏ដូចជាដកដាវពីស្រោមឬក៏ដូចជាដកពោះឲ្យចេញពីសំណោហើយ
ាកំពូលនៃបដិហាដែលញាំងកាយឲ្យប្រព្រឹត្តទៅក្នុងអំណាចនោះគឺលោកអាចដើម្បីថានិមិត្តនៅរូបនេះរូបនិមិត្តនេះឲ្យទៅដល់ព្រមលោកក៏បានហើយខ្លួនលោកនៅឯឋានមនុស្សនេះលោកដើររូបនិមិត្តនឹងក៏ដើរឬក៏លោកនិយាយយ៉ាងណារូបនិមិត្តនឹងក៏និយាយឬក៏ដើម្បីនឹងសួរបញ្ហាឬឆ្លើយបញ្ហាអីយ៉ាងណាយ៉ាងណាព្រោះលោកនៅស្រុកមនុស្សនោះលោកមានចិត្តវិចខឃើញរូបព្រមឬសំលេងព្រមដែលចិត្តរសោតដឹកចិត្តព្រមនឹងដោយបរិចិត្តវិជាអញ្ចឹងគឺនៅក្នុងការដែលលោកសំដែងមេណោនិយតិនេះគឺលោកនិមិត្តរូបឲ្យទៅដល់ព្រមឯណោះមានអវយវៈគឺរូបរាងទ្រង់ទ្រាយសន្តានដូចខ្លួនលោកអញ្ចឹងប៉ុន្តែអត់មានកម្មជារូបទេណាអត់មានប្រសាទរូបភ្នែកជាជាចមោះអណាកាយអីទេប៉ុន្តែទ្រង់ទ្រាយសន្តានមើលទៅគឺថាដូចជាខ្លួនលោកសត្វទាំងអស់ហ្នឹងប៉ុន្តែប្រសាទរូបអីហ្នឹងអត់មានទេព្រោះជារូបនិមិត្តឯងវិញ្ញាតតែរូបពិតមែនតែរូបនិមិត្តហ្នឹងឯងដើរឬក៏និយាយស្អីស្អីហ្នឹងយ៉ាងណាអានឹងជារូបនិមិត្តទេអត់មានវិញ្ញាតតែរូបនៅក្នុងរូបនិមិត្តហ្នឹងទេវិញ្ញាតតែរូបហ្នឹងគឺមានចំពោះលោកអ្នកសម្ដែងរិទ្ធនៅស្រុកមនុស្សឯណាដូច្នេះនេះគឺជាកំពូលនៃរិទ្ធមួយដែលលោកអាចតម្បីនឹងដករូបខ្លួនលោកហ្នឹងឯងដោយរូបនិមិត្តហ្នឹងសម្រាប់ដោយចិត្តណាហ្នឹងដូចខុសពីរិទ្ធអធិដ្ឋានរិទ្ធអធិដ្ឋានអត់មានដករូបពីក្នុងកាយនេះទេគឺអធិដ្ឋានរូបខាងក្រៅតែម្ដងដូចជាជាងគេចង់ធ្វើឆ្នាំងធ្វើក្អមអីអីហ្នឹងវាមានដីមានអីនៅខាងក្រៅឬចង់ធ្វើចម្លាក់គឺថាវាមានថ្មមានស្អីនៅពីខាងក្រៅហ្នឹងគឺឆ្លាក់ទៅអាហ្នឹងគឺរិទ្ធអធិដ្ឋានរូបខាងក្រៅហ្នឹងឲ្យកើតតែម្ដងអាហ្នឹងវានៅក្នុងអធិវិធិនោះតែចំណែកមេណោមិយិទ្ធិគឺថារិទ្ធហ្នឹងសម្រេចដោយចិត្តណាអំណាចរបស់ចិត្តហ្នឹងយ៉ាងម៉េចគឺនៅក្នុងទីក្រៃនេះជួនកាលលោកមិនមែននិមិត្តរូបហ្នឹងឲ្យទៅទេដោយទៅព្រមលោកអញ្ចឹងលោកធ្វើរូបកាយករាជកាយនោះឲ្យនៅក្នុងអំណាចចិត្តហើយលោកទៅព្រមលោកទាំងខ្លួនលោកខ្លួនព្រះអង្គនឹងទៅតែម្ដងមិនឲ្យអ្នកណាឃើញទេជួនកាលលោកមានការបង្អោនចិត្តឲ្យនៅក្នុងអំណាចកាយលោកទៅឲ្យគេឃើញឲ្យគេឃើញរូបកាយនឹងទៅណាដូចជាការបាញ់ព្រួយអញ្ចឹងប៉ុន្តែលោកមិនចង់ឲ្យគេឃើញក៏បានប៉ុន្តែចំណែកមនោនិយតិនេះគឺជាកំពូលនៃបដិហាផ្នែកខាងញ៉ាំងកាយឲ្យប្រត់ទៅក្នុងអំណាចពីព្រោះអាចដើម្បីដករូបនិមិត្តនឹងចេញពីកាយដូចជាដកបណ្ដូលស្មៅយ៉ាប់ផ្លងអញ្ចឹងបានដីថាបណ្ដូលស្មៅយ៉ាប់ផ្លងហើយស្មៅយ៉ាប់ផ្លងហ្នឹងវាដូចគ្នាណាវានឹងហើយដូចជាដកដើរពីស្រោមឬក៏ដូចជាដកពោះចេញអំពីសំណក់ណាសំណក់ពោះហ្នឹងនឹងជាការសម្ដែងឲ្យឃើញថាសរីរៈវិជ្ជវៈសពគ្រប់គឺដូចខ្លួនលោកអញ្ចឹងហើយនេះគឺជាកំពូលនៃបរិហារផ្នែកខាងញ៉ាំងកាយឲ្យប្រព្រឹត្តទៅនោះនឹងគឺខ្លួនលោកអ្នកនិមិត្តនៅរូបនឹងអាចបានទៅសំបីព្រមលោកឬអាចបានទៅទេប៉ុន្តែរូបនិមិត្តនឹងទៅហើយឆ្លើយបញ្ហានិមន្តប្រព្រឹត្តនៅអកប្បកិរិយាយ៉ាងណាបានទាំងអស់ប៉ុន្តែរូបនឹងអត់មានវិញ្ញាតតែរូបអីទេគឺសម្រាប់ដោយលោកអ្នកសម្ដែងរិទ្ធនៅស្រុកមនុស្សឯណាបើថាលោកនឹងនៅស្រុកមនុស្សនឹងគឺថាដល់ធ្វើអ្វីៗនៅស្រុកមនុស្សនឹងនឹងទាំងអស់ដោយអំណាចទេពចក្ខុរបស់លោកទេពសោតរបស់លោកបរិចិត្តវិជ្ជារបស់លោកនៅស្រុកមនុស្សរូបនិមិត្តប្រព្រឹត្តទៅតាមទាំងអស់ចឹងបានជាព្រះរាមានិភាពព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងព្រះសោតសម្ញ្ញផលសោតអំបតកសោតអីហ្នឹងគឺព្រះអង្គទ្រង់លើកយកមនោនិយតិវិជ្ជានេះឯង
ចេញអំពីអធិវិធិវិជាសំដែងដោយវិជា8ហ្នឹងអញ្ចឹងគឺវិជា8ហ្នឹងគឺអភិញ្ញា6ហើយថែមវិបស្សនាវិជាហើយនឹងមโนមយទ្ធិវិជា2ទៀតបានទៅជាវិជា8ក៏តែមโนមយទ្ធិវិជានេះឯងអង្គធัวគឺបានដល់អភិញ្ញាជាវ័ន2ដួងហ្នឹងណាដែលជាកុសលនិងដែលជាកិរិយាហ្នឹងហើយបើនិយាយនៅក្នុងអភិញ្ញា6មិនបាននិយាយដល់វិជា8ទេណានិយាយនៅក្នុងអភិញ្ញា6ហ្នឹងគឺមโนមយទ្ធិវិជាហ្នឹងរាប់នៅក្នុងអធិវិធិវិជាហ្នឹងឯងពីព្រោះអីពីព្រោះវាមានការអធិដ្ឋានដូចជាការអធិដ្ឋានរបស់ព្រះចូលៈបន្តកៈអធិដ្ឋានលោក1000អង្គអីចឹងលោកអធិដ្ឋានខ្លួនលោក1000អង្គទៀតហ្នឹងមិនមែនដកចេញពីរូបទេគឺអធិដ្ឋានរូបខាងក្រៅហ្នឹងឲ្យកើតឡើងតែម្ដងអញ្ចឹងរិទ្ធនឹងវាមានអធិដ្ឋានាអិទ្ធិរិទ្ធសម្រាប់ដោយការអធិដ្ឋានវិកបនីអិទ្ធិរិទ្ធគឺមានការផ្លាស់ប្ដូររូបកាយរបស់លោកឲ្យទៅជារូបកាយដតេហើយទី3មโนមយិយអិទ្ធិរិទ្ធនឹងគឺជាមโนមយិទ្ធិមโนមេគឺសម្រាប់ដោយចិត្តអាចដើម្បីនិមិត្តនៅរូបនឹងឯងហើយប្រព្រឹត្តទៅតាមអំណាចនៃចិត្តនឹងហើយទី4នោះឈ្មោះថាកម្មវិបាកជាអធិរិទ្ធសម្រាប់តែកម្មវិបាកហ្នឹងលោកសំដែងតាំងពីសត្វអីដែលចេះហោះចេះហើរដូចសត្វចាបសត្វលលក់សត្វអីហ្នឹងអាហ្នឹងក៏រាប់ថាជារិទ្ធដែរប៉ុន្តែអាហ្នឹងវាទៅតាមការតាក់តែងរបស់កម្មនឹងឬក៏ដូចជាមនុស្សក្នុងកថាមកាត់អីចម្ពោះខ្លះដែលអាចហោះបានអីបានហ្នឹងរិទ្ធទី4នោះហើយរិទ្ធទី5នោះដែលហៅថាបញ្ញវតោអិទ្ធិបញ្ញវតោអិទ្ធិរិទ្ធសម្រាប់ដោយបន់រិទ្ធសម្រាប់ដោយបន់នឹងមានស្ដេចចក្រពតមានរិទ្ធអាចហោះទៅបានព្រមជាមួយចក្ររតឬក៏រិទ្ធសម្រាប់ដោយបន់របស់ចុតកសិដ្ឋីដែលមានប្រាសាទកែវមានមានកែវកើតឡើងសម្រាប់ចុតកសិដ្ឋីឬក៏ដូចជាចិដិលសិដ្ឋីដែលមានភ្នំមាសកើតឡើងអានឹងគឺរិទ្ធនឹងសម្រាប់ដោយបន់ដែលបានសាងមកនោះឬក៏ដូចជារិទ្ធរបស់ខោសិកៈសិទ្ធិដែលគេយកទៅសម្លាប់ពំពីរដងហើយអត់ចេះងាប់សោះនោះអានឹងគឺរាប់បញ្ចូលនៅក្នុងបញ្ញវតោអិទ្ធិឬក៏រិទ្ធរបស់មេនកសិទ្ធិជីតារបស់ឧបាសិកាវិសាខាសម្រាប់ដោយបន់ចាស់មកគឺមានរិទ្ធយ៉ាងណាយ៉ាងណាតណាទុនម្ចាស់សិក្សាក្នុងបឋមបទជ្រាបហើយមានប្រពេមានកេះកែវអីហើយបាននៅរបស់អ្វីៗតាមប្រាថ្នាកាលណាបើបើកឆ្នប់មាត់ប្រពេកេះកែវហ្នឹងគឺជារិទ្ធដែរហ្នឹងហៅថាបញ្ញវតោអិទ្ធិបណ្ណាហើយអាទី6ដែលហៅថាអរិយរិទ្ធរិទ្ធរបស់ព្រះអរិយៈមានព្រះអរិយៈទេដែលអាចមានរិទ្ធនឹងបានពីព្រោះលោកអាចធ្វើរបស់ដែលជាបតិកូលហ្នឹងឲ្យមានទៅជាថាបតិកូលសញ្ញាសម្គាល់ថាមិនបតិកូលណាដែលលោកមានការស្ទាត់នៅក្នុងចេតោសមាធិណាស្ទាត់គឺលោកអាចដើម្បីពិចារណាឲ្យទៅជាធាតថាធាតតុនិសិការៈហើយរបស់បតិកូលហ្នឹងលោកមានការសម្គាល់ថាមិនជាបតិកូលទៅវិញដោយធាតតុនិសិការៈដោយពិចារណាថាជាធាតឬក៏មនុស្សដែលជាសត្រូវដែលជាចៅដែលជាស្អីស្អីរបស់លោកនឹងយ៉ាងណាយ៉ាងណាប៉ុន្តែដោយអំណាចមេត្តារបស់លោកក៏ធ្វើឲ្យណាក៏មានការធ្វើឲ្យ
របស់ដែលជាស្ត្រីជាចៅអីហ្នឹងវាទៅវាមានសញ្ញាមួយសម្រាប់លោកថាមិនត្រូវឲ្យស្អប់មិនត្រូវឲ្យបន្ទុះសរាយដល់បុគ្គលនោះនោះអាហ្នឹងគឺជារិទ្ធិរបស់ព្រះអរិយៈណាហើយបើថាជារបស់ហ្នឹងដូចថាល្អស្អាតអីហ្នឹងយ៉ាងណាលោកក៏មានអសុភៈសញ្ញាណាសម្រាប់ព្រះអរិយៈហ្នឹងក៏ឲ្យឃើញទៅជារបស់បរិគោលដែលមិនស្អាតមិនល្អឬក៏ដូចជាពពួកញាតិមិត្តសពគ្រប់អីហ្នឹងយ៉ាងណាលោកក៏មានការពិចារណាដោយអនិច្ចសញ្ញាក៏ឃើញថាជារបស់មិនទៀងដូច្នេះអានេះវាជាអរិយរិទ្ធដែលប្រព្រឹត្តទៅក្នុងរបស់ដែលជាបរិគោលហ្នឹងសម្គាល់ថាមិនជាបរិគោលរបស់ដែលមិនបរិគោលនោះមានការសម្គាល់ថាជាបរិគោលដែលជាអរិយរិទ្ធហ្នឹងទី6នោះហើយរិទ្ធទី7នោះមានឈ្មោះថាញាណវិថារាអិទ្ធិគឺជារិទ្ធដែលមានការផ្សព្វផ្សាយអំពីញាណដូចជាព្រះពៀកលៈអីចឹងទៅដែលនៅក្នុងពោះត្រីណារហូតដល់ត្រីងាប់ហើយតែលោកអត់អស់ជីវិតណានេះគឺជាការសម្ដែងឲ្យឃើញថាការដែលលោកមិនទាំងឈឺចុកចាប់លំបាកមិនអស់ជីវិតនៅក្នុងពោះត្រីនោះដោយអំណាចអរហត្តមគ្គញាណដែលលោកត្រូវបានសម្រេចក្នុងជាតិនឹងឯងមានការផ្សព្វផ្សាយទៅអរហត្តមគ្គញាណនឹងមិនទាន់បានសម្រេចទេណាប៉ុន្តែឧបនិស្ស័យដែលត្រូវឲ្យបានសម្រេចអរហត្តមគ្គញាណនឹងឯងមានការផ្សព្វផ្សាយទៅធ្វើឲ្យលោកនឹងឯងមិនបានឈឺចុកចាប់នៅក្នុងពោះត្រីឬដូចជាតពៈមូលបុត្រដែលនៅក្នុងពោះម៉ែងាប់ទៅហើយគេយកទៅដុតហើយអ្នកយកទៅដុតនឹងឯងចាក់ចុកចាក់ឡើងឃ្លាយពោះចាញ់តពៈម្នាក់បុត្រតាមពោះមកហើយនៅរស់រហូតបានជាព្រះអរហន្តណាអានោះគឺជារិទ្ធរបស់ព្រះតពៈម្នាក់បុត្រដែលហៅថាញាណវិថារាអិទ្ធិហើយរិទ្ធយ៉ាងទៀតទី8នោះហើយក៏សមាធិវិថារាអិទ្ធិរិទ្ធនឹងថាដោយសមាធិដូចជាព្រះសិរីបុត្រដែលលោកជើកាន់និរោធសមាបត្តិអញ្ចឹងនន្តិយៈបហាបសិស័កលោកដែលទឹកតែកោប្រកេសាហើយនឹងមកម៉ាំងនឹងថាលឺសូដូចស្គាល់ឡានអញ្ចឹងប៉ុន្តែអត់មានឈឺចុកចាប់អីលោកទេដោយអំណាចសមាធិនឹងវិថារាគឺថាសមាធិនឹងវាផ្សព្វផ្សាយទៅឬដូចជាព្រះសញ្ញជីវៈដែលជាអក្សរវគ្គឆ្វេងរបស់ព្រះសម្មាសម្ពុទ្ធកកសន្ធោឬក៏ព្រះវិជ័យកពុទ្ធអីជាដើមអញ្ចឹងដែលគេដឹកទៅអីសັບគ្រប់ទាំងអស់ក៏មិនមានការអន្តរាយដល់លោកអានឹងឈ្មោះថាសមាធិវិថារាអិទ្ធិឬក៏ដូចជាព្រះខានុកੌនដញ្ញៈដែលពួកចៅទៅប្រមូលពង្វែកនៅក្នុងធម្មបទណាគេយកតកួពីលើលោកដែលលោកកំពុងនៅក្នុងសមាធិហ្នឹងមកពង្វែកហើយមកពង្វែកទៀតរហូតដល់ទៅរាប់រយពង្វែកតែអត់មានឈឺចុកចាប់អីដល់លោកទេអានឹងសមាធិវិថារារតនាហើយសំដីសមាធិរបស់បាសិកាឧត្តរាដែលគេចាក់ទឹកក្តៅនោះនាងសិរិមាដងទឹកក្តៅចាក់លើដោយចំណែកនឹងនាងនោះតែអត់មានតលាក់នៅលួយអីសោះអានឹងទៅចូលនៅក្នុងសមាធិវិថារារតាណាឬក៏សមាធិរបស់ព្រះនាងសមាវតីដែលប្របាទឧបទេនខ្ញាល់ត្រង់ខ្ញាល់នោះហើយបាញ់ស្នូទៅប៉ុន្តែដោយអំណាចការផ្សាយមេត្តាណាណាបាសិកាឧត្តរាក៏ផ្សាយមេត្តាចូលសមាបត្តិភ្លាមៗណាមេត្តាហើយផ្សាយមេត្តាហ្នឹងសមាវតីក៏ផ្សាយមេត្តាហ្នឹងម្ល៉េះតរាជាមិនអាចបាញ់នាងកើតទេហ្នឹងគឺជារិទ្ធដែលសម្រេចទៅដោយសមាធិហ្នឹងហើយទី9រិទ្ធដែលហៅថាវិជ្ជាមយៈវិជ្ជាមយៈអិទ្ធិរិទ្ធហ្នឹងគឺអាចដើម្បីមានការរែងមុនអធម្មអីអីអញ្ចឹងទៅតាមគម្ពីរព្រាហ្មណ៍ណាទៀតអាចសម្លាប់មនុស្សបានណា
ហើយនឹងរិទ្ធដែលប្រកបទៅដោយសិល្បៈផ្សេងៗហ្នឹងគឺអាចសម្លាប់មនុស្សបានណាក្នុងរិទ្ធនេះវាមាន10យ៉ាងអញ្ចឹងប៉ុន្តែនៅក្នុងអិទ្ធិវិធិដែលព្រះសម្មាសម្ពុទ្ធទ្រង់ថាសម្ដែងគឺសម្ដៅយកតែរិទ្ធទី1ទេដែលហៅថាអភិដ្ឋានៈអិទ្ធិនឹងប៉ុន្តែណាមានការសង្គ្រោះចូលនៅរិទ្ធទី2ទៀតគឺវិកបនេអិទ្ធិរិទ្ធដែលអាចប្រែកលាបាននោះហើយនឹងមេណោមយិទ្ធិអាចរាប់បញ្ចូលនៅក្នុងអិទ្ធិវិធិវិជាពីព្រោះរិទ្ធទាំងអស់ហ្នឹងសម្រាប់ដោយការអធិដ្ឋានទាំងអស់ប៉ុន្តែវិកបនេអិទ្ធិមិនបានចាត់ទៅជាវិជាមួយផ្សេងដូចជាមេណោមយិទ្ធិទេព្រោះមេណោមយិទ្ធិនឹងជាវិជាមួយពិសេសជាកំពូលនៃបរិហារផ្នែកខាងយ៉ាងកាយឲ្យប្រព្រឹត្តទៅនោះណាដូច្នេះជ្រាបហើយទៀតអំពីរឿងមេណោមយិទ្ធិនេះឯងអង្គធัวគឺអភិញ្ញាជីវ័ន2ប៉ុន្តែនៅក្នុងអភិញ្ញា6មិនមានឈ្មោះមេណោមយិទ្ធិទេព្រោះរាប់បញ្ចូលនៅក្នុងអិទ្ធិវិធិណាប៉ុន្តែបើសំដែងទៅដោយវិជា8ទៅផ្សេងមេណោមយិទ្ធិវិជានេះមកជាវិជាមួយដែលឡែកអំពីអិទ្ធិវិធិវិជាណាប៉ុន្តែនៅក្នុងអភិញ្ញា6បានរាប់បញ្ចូលនៅក្នុងអិទ្ធិវិធិវិជាពីព្រោះអិទ្ធិវិធិវិជានោះវាមានច្រើនគឺសម្រាប់ដោយការអធិដ្ឋានដែលនៅក្នុងនោះវាមានអិទ្ធិវិធិវិជានោះវាមានដល់ទៅ10ដែលក្នុង10នោះវាមានមโนមយិទ្ធិនៅក្នុងនឹងផងបណ្ណាចំណែកឈ្មោះទី2ដែលឈ្មោះថាអាសវៈយវិជាប្រព្រឹត្តទៅជាមួយមគ្គចិត្តហើយដូចម្ដេចបានទៅចាប់ចូលក្នុងអភិញ្ញា6អានឹងដូចជាឆ្លើយទីខាងដើមហើយណាចំណែកវុដ្ឋានគមីនីវិបស្សនាគឺសង្ខារតេខាញាននិងអនឡោមញាននោះដែលមានអវ័យជាអារម្មណ៍គឺមានសង្ខារធោជាអារម្មណ៍ទាំងមិនមែនមាននិព្វានជាអារម្មណ៍ទេប៉ុន្តែវាមានលក្ខណៈរបស់សង្ខារណាសង្ខារធោដែលមានលក្ខណៈមិនទៀងជាទុកជាអនត្តានឹងឯងជាអារម្មណ៍ណារួចទៅបានកោតប្រភូញាននឹងទៅដូរអារម្មណ៍មាននិព្វានជាអារម្មណ៍តែកោតប្រភូមិនបានលះកិលេសជាសមុឆេតអីទេឬលះកិលេសឲ្យប្រការណាឡើយគ្រាន់តែឲ្យសញ្ញាដល់មគ្គញាណមគ្គញាណកើតឡើងទៅជាច្បាស់ក្នុងព្រះនិព្វានលះកិលេសដាក់ជាសមុឆេតបានទៅជាព្រះអរិយបុគ្គលសំគួរទៅតាមអរិយមគ្គដែលលះកិលេសនោះជាព្រះអរិយបុគ្គលជាតេខេណយបុគ្គលដល់ប្រសើរទេណា